លើកដៃគារវៈបញ្ជាក់សេចក្តីខ្ញុំសូមលើកដៃហើយស្វាគមន៍លើកដៃគារវៈបញ្ជាក់សេចក្តីសិល្បៈអាយ៉ៃសូមស្វាគមន៍បងប្អូនទាំងអស់ដែលបានជួបជុំខ្ញុំងាកក្រោយសូមអញ្ជើញស្រីកំមុំម៉ាយកំលៀបកំមួនកំមោទុនខ្លួនបែកមេកំៃចកម៉ាប់ម៉ាប់ឡើងកំម៉ាងម៉ាងតាគៀប៉ិនថ្លាងលោកបានថ្លៃឥឡូវពេលនេះត្រូវស្រដីចាសសូមគោរពសូមជម្រាបសួររុងយើងឆ្នាំថ្មីថ្លៃសង្ហាអញដល់ខែទី1ហៅថាខែមករាថ្ងៃនេះទី3ដកចារូបរាងសង្ហាដូចមិនសូវចាស់ប៉ុន្តែខ្ញុំឯណេះអញញ័យភ័យព្រោះឆ្នាំថ្មីស្អីគេចង់ក្មេងស្បែកត្រង់ក្រាស់ខ្លាចតែខ្លួននឹងវិចាក់តែនៅលះលហួនដែរសាខ្លាំងណាស់នេះនាងកំឡប៉ិនជាចម្រៀងបងពូកែចបងលះលហួនខ្លាំងណាស់អើដែរប្រស្នាយចាស់ហើយនៅតែចង់ក្មេងអាណាចង់ចាស់ដូចគ្នានោះស្អីចង់និយាយពីស្អីខ្ញុំសួរថាបងឯងចាស់ហើយនៅតែចង់ក្មេងបាទស្ដាយហ្នឹងបងឯងស្ដាយស្អីបើចាស់ដូចគ្នាបាទញីញ័រអេចង់និយាយពីស្អីនេះក្មេងទៅវាស្រួលតប់គ្នាយល់នៅកងកែលអីវែងឆ្ងាយម៉ែកងកែលវែងឆ្ងាយម៉ែកុំនេះពេកមកណែមកអូនទៅសាណាបើណាកែញ៉េតែគេចាប់ផ្ដើមនិយាយតិចតួចតាំងចាប់ផ្ដើមជូអាជូអោលោកជួយមើលមកពីដីប្រមាញ់នេះសំល្អអងអើចាអោលោកជួយមើលមកពីដីប្រមាញ់នេះសំល្អអាចាពីចង្កេញពីចង្ការប្រាក់ត្រាប្រព្រឹមញញឹមពព្រៃចឹងមែនណាអីស្អាតទេហ្នឹងហើយសក់ឲ្យស្កូវពុកមាត់ក៏ស្កូវល្អអើយសែនល្អសំលៀកបំពាក់ទាន់សម័យសំពីជើងសំពីដៃរុចសំពីមុខងីសំពីមាត់ទៀបមិនទៀបពោះមិនពោះបងស្កោមិនស្កោមិនធាត់មិនធាត់មានចៅពីធ្វើដូចឈួតហេហេបានស្អីគេយកមកចេះឲ្យគេណារបស់ចៃគេយកមកដាក់ឲ្យគេវិញគួយសំពីមុខងៃសំពីមាត់ចរៀងកន្ត្រែដូចជាមន់ចែអញលងាវមួយឥឡូវលងាវមាត់នេះអួលកស៊ូលងាវឯងត្រង់ស្ដៀនខាងម៉េចចាកោកលងាវម៉េចហ៎អកោកអកោកលងាវធំជាងហ្នឹងតែវាខ្លីៗមើលលងាវអកោកអញដាក់មកខ្មងបោកណាកោកតាខាងណាវាលងាវវារោជុលគ្នាអើដល់ពេលឃើញមញីគេថាខិតមកចិត្តមកខិតមកចិត្តមកអញអោបអាហ្នឹងអាចាយទេអូអាចាយហ៎ហើយដល់មញីធ្វើហក់ហក់ហក់ដល់មញីគេធ្វើហក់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 ដល់ចឹងអាឈ្មោះចុកចុកចុកអេស្អីចុកចុកស្អីពីទៅស្នេហាមន់មិនទៅវៃយូរយូរទៅយកមន់មកស្នេហាមិនចេះខ្មាស់គេទៀបមិនទៀបពោះមិនពោះបងវែងមិនវែងឯខ្លីមិនខ្លីអត់ឃើញតាកាលពីថ្ងៃអូនស្រីនាងចាប់មេចិនស្រឡាញ់ចូលទៅដឹងខ្ញុំហើស្អីចូលទៅដឹងព្រោះក៏អន់មែនអន់អីឲ្យវាល្បីសាច់ខ្មៅរលីងដោយព្រីងទុំឡើងពេញក្រពុំស្ទើតាហៀខ្លាញ់វាលោកអលោកក្បាលដូចត្នោតផ្ទះបាញ់កញ្ញាញ់ដូចឆ្កែអង្កាស៊ីMama
អន់ចិត្តបងប្អូនផ្ទះដៃនឹងមើងងាយគេសាច់ឆ្កែឆ្មាឆ្កែឆ្មាខ្ញុំមិនដដែលនិយាយដល់ប៉ុណ្្នឹងខ្ញុំប្រាប់ទៅហើយខ្ញុំប្រាប់ទៅហើយណែណែកុំមកចង្អុលមុខខ្ញុំមកលោកប្រមាញ់ខ្ញុំមិនមែនសត្រូវមួយថ្ងៃទេមកចង្អុលមុខស្អីខ្ញុំខ្វះកន្លែងចង្អុលខ្ញុំប្រាប់ទៅហើយអញចង្អុលដាច់ប្រយប្រយលើយកភ័យភ័យវិញចង្អុលឡើងដាច់អូយគាត់អត់និយាយលេងតាបងអូយមកបងមកបាច់ទេគាត់ដូចខ្សែភ្លើងឆ្នាំថ្មីគេមកបើមកបាយរិចមើអាកលិចមើអាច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 ាក់អាហ្នឹងចាក់គិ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 3ដងហ្នឹងហ្នឹងហើយអាចាណាភ្ញាក់អីក៏ភ្ញាក់ដែរវាទៅជ្រាបចាក់ចិត្តមកម៉ៅហ្នឹងទៅជ្រាបគោអលែអឡោះចាស់ឲ្យកុំព្រមចាស់មកបើមកមកលោកអើយបានអីនឹកកាយយើងនៅទូចទូចញោកាលហ្នឹងកាលហ្នឹងបងឯងទៅមើលគោមួយញោមមកហ្នឹងហើយហ្នឹងហើយដល់ពេលបងឯងនៅទូចទូចដល់ពេលគោរត់ទៅអូបងឯងអត់មានស្លៀកខោឯងអត់ពាក់អាវទៀតហើយបងឯងរត់ដេញគោខ្ញុំឃើញស្អីឯងកវីពីមុខប៉ັດញាត់ប៉ັດញាត់អានឹងខ្សែគោហ្នឹងគោហ្នឹងអីស្នឹងគោឯងនឹងក្រុមហើយដល់ពេលហើយបងឯងព្រួលខ្ញុំថាអូនចយអើយទៅដល់បុកក្តាប់7មកថាបុកអំបិលមកកាចាប់ទៅយើងទៅអង្គុយក្រុមណា7កាលហ្នឹងឯងយកអំបិលម្ទេសមកអញដាក់ម្ទេសច្រើនហាលណាហាលដល់ពេលនេះអញធ្វើខ្ញុំអត់ហ៊ានឡើងធ្វើអត់ចេះឡើងរុញវាឲ្យឡើងតែឡើងទៅកាលហ្នឹងខ្ញុំចងក្បិនឡើងចងក្បិនចាប់បាទឈានទៅលេងលបូតកបាន់អញចេះឆ្ងល់អញម៉េចនឹងមានសបុកច្រាំងមានកុំតែប្រាប់តិចងាប់មានច្រាំងណាដល់ពេលនេះបេះមកមកអង្គុយទល់មុខគ្នាកាលហ្នឹងនៅទឹកទឺតែឲ្យឡាយញឹមដាក់គ្នាយំ7ចុចចុចស៊ីចុចស៊ីចាប់រាវរាវអស់7ទៅចុចក្រ7អញផ្សាចិត្តងាប់ចែចុដៃរាវអញលោតជើង2ជើង3ហ៎ចាំបងឯងយកក្តំ7ទៅមូនៅចង្កេះខោទៅអីអត់ឲ្យហូបហើយចាំបាច់លាក់មូនៅចង្កេះខោទៀតឲ្យចេះគោរពយើងបានចំណៃគេថាចំណៃមួយម៉ាត់ចែកគ្នាដោយបងប្អូនយើងស្រឡាញ់នេះដោយបងប្អូនបកើតចឹងហ្នឹងហើយព្រោះយើងសញ្ជាតិខ្មែរដូចគ្នាហ្នឹងហើយយើងហ្នឹងហើយរឿងឆ្លោះទាស់តែងគ្នាហ្នឹងណាវាគិតទៅគឺហៅថាមិនចំណេញទេបើសិនជាខ្លាំងពេកវាទៅជារឿងបង្ហូរឈាមចាចាអញ្ចឹងយើងរៀនពីក្មេងមកយើងដឹងហើយចាដំណាបមកហ្នឹងហើយហ្នឹងហើយបងប្អូនប្រុសស្រីតូចតូចធំក្តីតោងស្រឡាញ់គ្នារាប់អានស្នេហ៍ស្និទ្ធធ្វើចិត្តមេត្តាកុំទាស់តែងគ្នាជាការមិនល្អបងត្រូវថ្នមប្អូនឲ្យដូចជាកូនចាញ់ពីឧតោឃើញទេដូចមេត្តាបៃតាតែមួយអញ្ចឹងចាព្រោះយើងសញ្ជាតិតែមួយបាទចាមុននឹងធ្វើអ្វីយើងត្រូវចេះកត់ចេះពិចារណាគ្នាងាយប្តីប្រពន្ធក៏ដែរមុនឆ្លោះគ្នាវាយគ្នាយើងទៅចែកគ្នាអស់ចិត្តសិនបាទដូចបងឯងអូនចឹងណានីដឹងហិនតិចយងអីទេក៏ផ្អែមតិចអានីតែចាំបើយើងចាស់ចាស់ហើយយើងនិយាយដូចក្មេងៗយីមិនបានហ៎យើងមិនក្មេងទេអញ្ចឹងយើងចាស់ហ្នឹងក៏ទៅតាមលក្ខណៈចាស់ចេះអប់រំដល់កូនចៅចាចាហ្នឹងហើយគេថាពូជខ្លៅមិនសូវប្រាជ្ញហ្នឹងហើយពូជកងកាចមិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផោពូតមិនផុតផៅឪពុកម្ដាយស្លូតត្រង់ចិត្តមិនចង់ឲ្យកូនខ្លៅជេរវាយស្ដីប្រដៅឲ្យកូនចៅបានចេះដឹងហ្នឹងឪពុកគ្មានតម្រេះឃើញកូនចេះមិនដែលខឹងឃើញកូនខំប្រិតប្រឹងឪពុកដឹងតែងត្រេកអរដាស់តឿនក្រើនលឹកយប់ល្ងាចព្រឹកខ្លាចកូនក្រចង់តែកូនល្អលោមងវល់កូនខំកូនខូចបំពេញទុកម្ដាយឪពុកព្រួយបារម្ភកូនឆ្លូតដឹងគួសមឪពុកកុំកើងគេឈ្មោះឪពុកម្ដាយខ្សត់ខ្សោយកុំមិនដោយឲ្យអាប់យោះខំរៀនឲ្យបានខ្ពស់រក្សាឈ្មោះយុះមេបាចាអរគុណឆ្នាំសូមផ្ទះដៃលោកមួយបាទឃើញឪពុកម្ដាយនឹងដែលខំថាឲ្យណែកូនរៀននឹងដើម្បីថាគាត់នឹងវាចាស់ហើយជ្រុលហើយចាអុយវាមិនសូវមានសាលារៀនផងពីមុននោះហ្នឹងហើយបើសិនជាជួបកូនល្អលោកឪពុកអ្នកម្ដាយសុបាយចិត្តណាស់បាយចិត្តចាហើយបើកូនដើរលេងមិនសូវចេះគិតគូរផ្ទះបាទចាដើរតែចោលផ្ទះទៅកាប់ទៅចាក់អាហ្នឹងម្ដាយមិនសូវជាសុបាយទេតែមានចិត្តប្រើហិង្សាវាមានបញ្ហាច្រើនណាស់ចាដោះស្រាយមិនចេញហ្នឹងហើយចាចឹងគឺថាត្រូវប្រក្រាបហិង្សាចេះខន្តីណាស់ហ្នឹងហើយអាចនិយាយគ្នាបានទេចាចាកុំប្រើ
ើអដែងនេះនឹងតកាណាប្រើឧបករណ៍ដែលវាយបោះប៉ែកអីចឹងអានឹងគេហៅថាគេហៅថាពីឡៃចាចាបាទអញ្ចឹងយើងចង់ឲ្យថាយើងនិយាយគ្នាវិញវាល្អជាងហ្នឹងហើយនិយាយគ្នាទៅណាហ្នឹងហើយព្រោះអីសិតតកូនខ្មែរទាំងអស់គ្នាមិនចឹងបងណោះបងដូចជាបងប្អូនរបស់ខ្ញុំអញ្ចឹងហ្នឹងហើយពេលណាបងដើរទៅស្រុកខ្ញុំមកអត់មានបាយខ្ញុំឲ្យបាយបងឯងទៅសាបានបាទមិនត្រូវអញ្ចឹងហ៎យើងមិនទៅអត់អីអត់អន់មិនបានហ្នឹងហើយឃើញមុខបងឯងក៏ដូចឃើញមុខខ្ញុំដែរបាទហ្នឹងហើយព្រាមបងឲ្យព្រាមបងថ្ងៃនេះយើងបានជួបគ្នាសាមគ្គីហ្នឹងចាត្រូវចេះសាមគ្គីគ្នាសាមគ្គីចាចាហ្នឹងហើយយើងត្រូវចេះសាមគ្គីគ្នាហ្នឹងហើយត្រូវចេះសាមគ្គីគ្នាបាទអូលោកឯងលោកអើយខ្ញុំមិននឹកស្មានថាបងឯងមកជួបអូនណាថ្ងៃហ្នឹងហ៎ចាំឲ្យយប់មិញអត់មានទៅណាឯងហ៎បាទជុំមិនមានតែផឹកស៊ីណាហ៎យប់មាញ់ហ្នឹងអាឡៃតាត្រូវខួបកំណើតខ្លួនឯងផងអញ្ចឹងហ៎រួចស្រាប់តាដល់ទៅពេលនេះទៅមានមិត្តភ័ក្ដិមកពីកំពង់ស្ពឺអូដល់មកពីកំពង់ស្ពឺស្រាប់បាននាំគ្នាទៅឯស្ពានជ្រោយវ៉ាណោះអូហ្នឹងឯងទៅគេថាងទៅហាងចារួចស្រាប់បំដឹងម៉េចវាជិះម៉ូតូមកដួលលលាត់ដៃអូហ្នឹងឯងអុយទៅដល់អង្គុយតុកកន្លែងហូបទៅហើយហ្នឹងហៅមកហូបហើយចាវានៅមួម៉ៅហ្នឹងឯងរឿងខ្លួនឯងដួលខ្លួនឯងសោះហ្នឹងចាចាស្រាប់បខាងនាងនាងឡង់សេស្រាបៀគេមកបងបងជើញពិសាស្រាបៀអូនទៅមានរង្វាន់អូស្រាបៀសិតតែមានរង្វាន់ចាំមកទៅដើមគ្នានោះគេគៀសថោចាញ់ថោចាញ់គ្មានស្រាបៀណារង្វាន់ទេសើបោកទាំងអស់តាមពិតស្រាបៀកម្ពុជាអីសើមានរង្វាន់គេប៉ុណ្ណាគេហ្នឹងចាសើបោកអោះអត់ទេអញផឹកចិត្ត30ឆ្នាំហើយមិនដែលត្រូវរង្វាន់នេះស្រាបៀទាំងអស់សើបោកមកពីយើងគ្មានផាត់ប្រេងវាសនាហ្នឹងហើយចាប់ដល់ទៅពេលនេះមានខាងស្រាបៀលីអូអូស្រាបៀលីអូនឹងគេចូលបងបងញ៉ាំលីអូអូនទៅអត់ដែលបោកសោះស្អីគេអត់ដែលបោករង្វាន់អត់ដែលបោករង្វាន់ទេហ្នឹងហើយអូយលឺសូតែញ៉ាំលីអូអូនទៅអត់ដែលបោកសោះអត់ដែលបោករង្វាន់ហ្នឹងចុះមិនគំថារង្វាន់ចុះគេថារួចហើយគ្នាថាអញ្ចឹងគេស្ដាប់បានដូចគ្នាហ្នឹងហើយតាមពិតស្រាបៀស្រាបៀតែគ្រប់ស្រាបៀទាំងអស់សុទ្ធតែមានរង្វាន់ជាពិសេសស្រាបៀកម្ពុជាយើងអ្នកឯងស្អាតតែបងមៀតអត់ទេមៀតចង់នៅឯស្រាសហរដ្ឋអាមេរិកហ៎មៀតធំជាងនឹងតិចថៃអូប៉ាកែគេប៉ាកែហ៎ហ្នឹងហើយដឹងចេះសិលមន្តគមអីទេអូប៉ាកែខ្លាំងហ៎បាទបើបាញ់គាត់ថាបាញ់ចំទ្រូងអញ្ចឹងហ៎ហ្នឹងហើយសុំទោសមុនហ្នឹងហើយគេថាបាញ់ទៅចំចុងដោះបានងាប់អូយគូប៉ាកែម៉ែអូជិះអ្នកមកពីតិចសាសបាញ់ត្រង់លេងបាញ់3ម៉ែត្រចឹងអូបាញ់3គ្រាប់ប៉ាំងប៉ាំងប៉ាំងចំទ្រូងគាត់ហ្នឹងគាត់ណាស់ញឹមដាក់ចឹងហ៎ស្អីគេបាញ់ចំមកកបលហ្នឹងអត់ងាប់ទៀតអត់ងាប់ជុកគាត់ប្រាប់ថាទៅចំចុងដោះបានងាប់មកអើយដល់យាយហ្នឹងគាត់ដោះសដាយចុងនៅឯណេះងាប់ហើយទៅបាញ់តែលើអានេះគេចង់សាលបងមើលប៉ាកែអត់អូយដឹងមានដោះឯណាមើលនៅចកេះហ្នឹងទេចេះតែញ័យដូចជាហួសហេតុទេលោកប្រម៉ាញមកខូចហ្មងមុខហ្នឹងសុំទោសដែរណាកែងលោកខុសឆ្គងអីពូសបាយចិត្តឆ្នាំថ្មីចាឆ្នាំថ្មីឆ្នាំថ្មីហើយសង្ឃឹមថាបងប្អូនយើងក៏មានគំនិតថ្មីគំនិតថ្មីហ្នឹងហើយត្រូវគិតពិចារណាណាគេហៅថាខួរក្បាលល្អខន្តីមុននឹងធ្វើអ្វីមួយត្រូវមានខន្តីចាចាអញ្ចឹងយើងជួបគ្នាប៉ុណ្ណឹងចឹងណាបងណាអញ្ចឹងណាចាថ្ងៃក្រោយចាំជួបគ្នាទៀតជូនពរណាចាជូនពរបងប្អូនតិចតិចណាបាត់ជូនពរមួយឲ្យព្រោះចាញុំសូមឲ្យលើកដៃជូនណែពោជ័យសិរីសួស្តីដល់ញាតិសន្តានណែខ្ញុំសូមឲ្យលើកដៃជូនពោជ័យសេរីសួស្តីដល់ញាតិណែសន្តានសូមលោកកាយទាំងអង្គបានសុខសាន្តកុំបីខានមានទុក្ខឡើយបើមានជំងឺអីមកបៀតបៀនសូមឲ្យបងប្អូនណាជាសង្ឃអើយស្បើយអើយ
กเอ้ยนังลายลายสมเชียสังสบายปีทั้งไงนิ่งเอ้ยเตยบาทสมจุมเรียบเลยจ้าบอมเมียนคอเตยคอสมเมตตาคันไทยไปเติมฟองจ้าสมอกุลสมกรบเลี้ยง